នៅទីបំផុតអង្គការណាសាបានបាញ់បង្ខោះយានលូស៊ីដើម្បីទៅសិក្សាស្រាវជ្រាវចង្កំអាចផ្កាយ Trojan ដែលស្ថិតនៅក្នុងគន្លងគោចរភពរហ័សទំនុកចិត្តឈិនមុខគេនៃប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ BizAdvisor យានអង្គការលូស៊ីត្រូវបានអង្គការ NASA បាញ់បង្ហោះចេញទៅហើយចេញពីមូលដ្ឋានកងទ័ពអាកាស Cape Canaveral នៅរដ្ឋ Florida ភាគអាគ្នេយ៍សហរដ្ឋអាមេរិកហើយវានឹងហោះទៅរកចង្កំអាចផ្កាយ Trojan ដែលស្ថិតនៅក្នុងគន្លងគោចរជាមួយនឹងភពព្រហស្បតិ៍នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅល្ងាចថ្ងៃសៅរ៍ទី16ខែតុលាឆ្នាំ2021យានដែលមានឈ្មោះ Lucidity ត្រូវបានដាក់ក្នុងប្រអប់ស្តុកនឹងបំពាក់ក្រុមរ៉ុកេត Atlas V របស់ក្រុមហ៊ុន UAL នៃសហរដ្ឋអាមេរិកដែលបានរួមសហការគ្នាផងដែរជាមួយក្រុមហ៊ុន Boeing និង Lockheed Martin ក្រុមរ៉ុកេតផ្ទុកយាន Lucy ត្រូវបានបញ្ឆេះនិងបង្ហោះឡើងនៅវេលាម៉ោង 5:34 នាទីនៅព្រឹកថ្ងៃសៅរ៍ម៉ោងនៅក្នុងរដ្ឋ Florida គូបញ្ជាក់ថាក្រុមអាយផ្កាយ Trojan ធ្វើដំណើរជុំវិញព្រះអាទិត្យនៅក្នុងចង្កោមចំនួន2ដែលចង្កោមនាំមុខរបស់វាស្ថិតនៅខាងមុខភពព្រហស្បតិ៍នឹងមួយទៀតស្ថិតនៅពីខាងក្រៅភពព្រហស្បតិ៍អ្នកវិទ្យាសាស្ត្រជឿជាក់ថាអាចផ្កាយទាំងនេះគឺជាវត្ថុដ៏ចំណាស់ដែលបានសល់ទុកតាំងពីសម័យកកើតភពនៅរង្វង់ Outer Planets ឬក៏ Outer Solar System នៅក្នុងប្រព័ន្ធព្រះអាទិត្យយើងដូច្នេះហើយពួកគេចង់សិក្សាជ្រាវជ្រៅអំពីក្រុមដុំថ្មអវកាសទាំងនេះឲ្យបានលម្អិតក្រោយហោះចេញពីផ្ទៃផែនដីយានអវកាស Lucy បានក្រឡឹងភពរបស់យើងពីជុំដើម្បីប្រើកម្លាំងទំនាញភពរបស់យើងក្នុងការរុញច្រានល្បឿនទៅមុខបន្ទាប់មកវាត្រូវបានគេរំពឹងថានឹងឆ្លែលអាចផ្កាយដំបូងនៅខែមេសាឆ្នាំ2025អាចផ្កាយនោះមានឈ្មោះថា Donald Johansson និងស្ថិតនៅតំបន់ខ្សែក្រវ៉ាត់អាចផ្កាយដែលនៅចន្លោះភពអង្គារនិងភពព្រហស្បតិ៍បន្ទាប់មកទៀតយាន Lucy នឹងហោះឆ្លែលអាចផ្កាយ Trojan ចំនួន4ដែលនៅចង្កោមមុខគេព្រឹត្តិការណ៍ហោះឆ្លែលនេះនឹងកើតឡើងនៅខែសីហាឆ្នាំ2027ខែកញ្ញាឆ្នាំ2027ខែមេសាឆ្នាំ2028និងខែវិច្ឆិកាឆ្នាំ2028ក្រោយមកយានលូស៊ីនឹងឆ្ពោះទៅរកចង្កោមអាចផ្កាយត្រូចាន់ដែលនៅពីខាងក្រោយភពព្រហស្បតិ៍វិញម្ដងជាចុងក្រោយយាននេះនឹងហោះឆ្លែលអាចផ្កាយត្រូចាន់ផ្លោះនៅទីនោះនៅខែមីនាឆ្នាំ2032មុនបិទបញ្ចប់បេសកកម្មរយៈពេល12ឆ្នាំរបស់វាអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BizAdvisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា